ទស្សនវិជ្ជាជាទីមេត្រីសង្គ្រាមអ៊ុយក្រែនកាន់តែវិវត្តទៅរកហើយជនភាពដោយរុស្ស៊ីបានដាក់ពង្រាយអាវុធសេខុនដល់កងទ័ពជើងទឹករបស់ខ្លួនខណៈប្រទេសលោកខាងលិចនិងប្រកោរត់ក្រោះទៅដល់អ៊ុយក្រែនគ្រឿងសភាវុធថ្មីថ្មីកាន់តែបង្កើនឡើងដើម្បីស្វែងរកនៅការឈ្នះទៅលើសង្គ្រាមរៀងរៀងខ្លួនប្រទេសរុស្ស៊ីបានបំពាក់មីស៊ីលលឿនជាងសម្លេងសៃខុនដល់កងទ័ពជើងទឹករបស់ខ្លួនខណៈដែលសហរដ្ឋអាមេរិកនិងបារាំងត្រៀមនឹងបញ្ជូនរថក្រោះប្រយុទ្ធផ្ដាល់មកឲ្យប្រទេសអ៊ុយក្រែនដើម្បីការវាយប្រហារឈ្នះចាញ់ដោយមេដឹកនាំរុស្ស៊ីនិងអ៊ុយក្រែនបានបដិញ្ញាយកឈ្នះរៀងរៀងខ្លួននៅក្នុងឆ្នាំ2023នេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានដាក់ពង្រាយកងនាវាចម្បាំងបំពាក់ទៅដោយមីស៊ីល Cruise លឿនជាងសម្លេង Hypersonic Cruise Missile ឆ្ពោះទៅកាន់មហាសមុទ្រឥណ្ឌានិងអាត្លង់ទិកខណៈដែលកម្ដៅនៅលើសមរភូមិអ៊ុយក្រែនកាន់តែកើនឡើងការពង្រាយនេះបានធ្វើឡើងក្រោយពីមានទាហានរុស្ស៊ីចំនួន89នាក់ត្រូវបានអ៊ុយក្រែនបាញ់សម្លាប់ទៅដោយអាវុធ HIMARS នៃជំនួយយោធារបស់សហរដ្ឋអាមេរិកលោក Vladimir Putin បានចូលរួមនៅក្នុងពិធីមួយតាមរយៈ Video Conferenceកាលពីថ្ងៃពុធទី4ខែមករាឆ្នាំ2023ជាថ្ងៃនៃការដាក់ពង្រាយនៅនាវាចម្បាំង Admiral Gusev ពិធីរៀបចំដាក់ពង្រាយមីស៊ីលលឿនជាងសម្លេងនេះបានធ្វើឡើងដោយមានការចូលរួមពីរដ្ឋមន្ត្រីក្រសួងការបរទេសលោក Sergey Shoigu មេបញ្ជាការកងនាវាចម្បាំងលោក Ajo Krokmal លោក Vladimir Putin បានថ្លែងថានាវាចម្បាំង Admiral Gusev ត្រូវបានបំពាក់ប្រព័ន្ធមីស៊ីលលឿនជាងសម្លេងទំនើបជាងគេបំផុតដែលមានឈ្មោះថា Zircon លោក Putin បានថ្លែងជូនពរក្រុមនាវិកនៅលើនាវាចម្បាំងបំពេញកាតព្វកិច្ចជោគជ័យដើម្បីមាតុភូមិរុស្ស៊ីរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Shoigu បានថ្លែងថានាវាចម្បាំង Admiral Gusev ដែលបំពាក់ទៅដោយមីស៊ីលលឿនជាងសម្លេងនេះនឹងត្រូវធ្វើដំណើរទៅកាន់មហាសមុទ្រអាត្លង់ទិកឥណ្ឌានិងសមុទ្រមេឌីតេរ៉ាណេការបំពាក់មីស៊ីលលឿនជាងសម្លេងដាក់នៅលើកម្លាំងនាវាចម្បាំងបានធ្វើឡើងបន្ទាប់ពីកម្ដៅឆេះរួលនៅលើសមរភូមិនៅក្នុងប្រទេសអ៊ុយក្រែនកាន់តែកាន់ឡើងទាហានរុស្ស៊ីចំនួន89នាក់ត្រូវបានអ៊ុយក្រែនប្រើអាវុធ HIMARS បាញ់ចំលើគោលដៅដែលកំពុងជួបជុំគ្នានៅក្នុងពិធីអបអរដំណាច់ឆ្នាំសកលចាស់ឈានចូលឆ្នាំសកលថ្មីដែលកើតឡើងនៅក្នុងទីក្រុងម៉ាអ៊ូកានៃខេត្តដូណេតក្រសួងការបរទេសរុស្ស៊ីបានបន្ទោសថាការវាយប្រហារដែលអាចនាំឲ្យសត្រូវបានដឹងអំពីទីកន្លែងនោះគឺដោយសារតែការប្រើប្រាស់នៅទូរស័ព្ទដៃដែលគេមិនបានអនុញ្ញាតឡើយសម្រាប់កងទ័ពរបស់រុស្ស៊ីមន្ត្រីយោធារុស្ស៊ីលោក Sergey Seryukho បានថ្លែងថាក្រុមគណៈកម្មការមួយបានធ្វើការស៊ើបអង្កេតទៅលើការវាយប្រហារនេះការរកឃើញជាក់ស្ដែងគឺមូលហេតុដែលកើតឡើងនោះដោយសារតែការប្រើប្រាស់នៅទូរស័ព្ទដៃដែលបាត់បញ្ជាបានហាមឃាត់មិនឲ្យមានការប្រើប្រាស់នៅក្នុងកងកម្លាំងណាដែលស្ថិតនៅក្នុងរង្វង់តំបន់ដែលមានអាវុធរបស់សត្រូវនោះឡើយមន្ត្រីយោធារូបនោះបានថ្លែងថាការប្រើប្រាស់ទូរស័ព្ទដៃនេះនឹងជួយឲ្យសត្រូវរកឃើញពីទីតាំងរបស់កងទ័ពនិងបានវាយប្រហារទៅដោយក្រុមមីស៊ីលការវាយប្រហារដាក់លើគោលដៅទាហានដែលបង្កឲ្យមានការស្លាប់មនុស្សជាច្រើននេះបានធ្វើឲ្យមានការរិះគន់ដាក់មកលើមេបញ្ជាការយោធារុស្ស៊ីដែលអ្វីទាំងអស់នោះត្រូវគេជឿថាបានជំរុញឲ្យរុស្ស៊ីត្រូវស្វែងរកវិធានការថ្មីដើម្បីការពារឥទ្ធិពលទាហានរបស់រុស្ស៊ីសាធារណមតិរបស់រុស្ស៊ីបានជំរុញឲ្យលោកពូទីនត្រូវធ្វើការសងសឹកតបតទៅវិញនិងអំពាវនាវឲ្យមេដឹកនាំរុស្ស៊ីលោកពូទីនដាក់បញ្ជាធ្វើការចល័តទ័ពនៅក្នុងទ្រង់ទ្រាយធំ
ច្រើនលានអ្នកនៅក្នុងចំណោមបរិសុទ្ធរុស្ស៊ីទាំងឡាយដើម្បីធានាយកជ័យជំនះទៅលើអ៊ុយក្រែន3ថ្ងៃក្រោយការវាយប្រហារសម្លាប់ទាហានរុស្ស៊ីនោះមកកងកម្លាំងនាវាចម្បាំងសត្រូវត្រូវបានគេបំពាក់អាវុធ hypersonic cruise missile លោកពូទីនបានថ្លែងបង្ហាញនៅការជឿជាក់នៃឥទ្ធិពលមីស៊ីលលឿនជាងសម្លេងនេះលោក Vladimir Putin បានថ្លែងថាលោកមានភាពជឿជាក់និងទុកចិត្តនៅក្នុងអាវុធដ៏មានឥទ្ធិពលនេះនឹងជួយទៅដល់ការការពាររុស្ស៊ីប្រឆាំងនឹងការគំរាមកំហែងមកពីខាងក្រៅការបំពាក់អាវុធមីស៊ីលលឿនជាងសម្លេងដល់កងកម្លាំងនាវាចម្បាំងនេះត្រូវបានគេចាត់ទុកថាគឺជាការបង្វែរអារម្មណ៍ពីការរិះគន់របស់សាធារណមតិដើម្បីបង្ហាញថារុស្ស៊ីនៅតែមានឥទ្ធិពលទៅលើអាវុធនិងការធ្វើសង្គ្រាមប្រឆាំងទប់ទល់នឹងការគំរាមកំហែងពីសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចបើទោះបីជាព្យាយាមផ្ដល់អាវុធទំនើបយ៉ាងណាទៅដល់អ៊ុយក្រែនដើម្បីប្រឆាំងនឹងរុស្ស៊ីនៅលើសមរភូមិក៏ដោយតាមពិតរុស្ស៊ីមិនបាននៅស្ងៀមឡើយក្រោយពីការវាយប្រហារសម្លាប់ទាហានរបស់ខ្លួននៅក្នុងទីក្រុងម៉ាអ៊ីវកានូក្រសួងការបរទេសរុស្ស៊ីបានថ្លែងថាគេបានវាយប្រហារដាក់តំបន់ដូណេតនោះវិញដោយបានកំទេចនៅមជ្ឈមណ្ឌលកំសាន្តជីស្គីដល់នៅលើតកោរុស្ស៊ីបាននិយាយទៀតថានៅក្នុងការវាយប្រហារនោះគេបានកំទេចនៅអាវុធ HIMARS របស់សត្រូវចំនួន2គ្រឿងថែមទៀតប៉ុន្តែអ៊ុយក្រែនបានថ្លែងថាការវាយប្រហាររបស់រុស្ស៊ីនោះបានប៉ះចំតែលើគោលដៅនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងផ្ទះរបស់ប្រជាពលរដ្ឋតែប៉ុណ្ណោះអ៊ុយក្រែនបានថ្លែងថាការវាយប្រហារនោះបានធ្វើឲ្យមនុស្សម្នាក់ស្លាប់និងម្នាក់ទៀតបានរងរបួសនិងអាគារស្នាក់នៅរបស់ពលរដ្ឋចំនួន20ត្រូវបានខូចខាតរុស្ស៊ីកន្លងមកនេះបានប្រះប្រាស់នៅអាវុធរបស់ខ្លួនជាច្រើនរួមទាំងដ្រូនអត្តឃាតផងដែរនៅក្នុងការវាយប្រហារទៅលើបណ្ដាក្រុងនៃប្រទេសអ៊ុយក្រែនជាពិសេសគឺក្រុងគៀវប៉ុន្តែអាវុធមីស៊ីលនិងដ្រូនភាគច្រើនត្រូវបានប្រព័ន្ធការពារអាកាសរបស់អ៊ុយក្រែនបាញ់ស្កាត់ទម្លាក់ទោះជាយ៉ាងណាក៏ដោយរុស្ស៊ីនៅមិនទាន់បានប្រើប្រាស់នៅមីស៊ីលលឿនជាងសម្លេង Hypersonic Cruise Missile នោះឡើយ Hypersonic Cruise Missile គឺជាប្រភេទអាវុធដែលធ្វើដំណើរលឿនជាង5ដងនៃល្បឿននិងសម្លេងមន្ត្រីជំនាញយោធាបានថ្លែងថាមីស៊ីលនោះរត់បានលឿនដល់3គីឡូម៉ែត្រនៅក្នុង1វិនាទីដែលជាល្បឿនលឿនបំផុតដែលប្រព័ន្ធការពារអាកាសនិងអាចពិបាកបាញ់ទម្លាក់ប្រសិនបើប្រើប្រាស់នៅក្នុងការវាយប្រហារដាក់នៅលើបណ្ដាក្រុងអ៊ុយក្រែនមែននោះប្រទេសរុស្ស៊ីបានធ្វើតេស្តអាវុធ Sekhon នេះច្រើនដងនិងកាលពីឆ្នាំទៅបានធ្វើតេស្តជាបន្ថែមទៀតដោយបានបាញ់ចេញពីកប៉ាល់ច្បាំងនិងពីនាវាមួយទឹកគ្រាដែលមានការប្រជែងគ្នាខ្លាំងទៅលើការអភិវឌ្ឍមីស៊ីលលឿនជាងសម្លេងរវាងសហរដ្ឋអាមេរិកនិងចិនរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោក Sergey Shoigu បានថ្លែងនៅក្នុងពិធីដាក់ពង្រាយនៅនាវាចម្បាំង Amirokosk ថាបេសកកម្មកងនាវាចម្បាំងបំពាក់មីស៊ីលលឿនជាងសម្លេងនេះគឺប្រឆាំងនឹងការគំរាមកំហែងនានាដាក់មកលើរុស្ស៊ីនិងគណត្រសន្តិភាពស្ថិរភាពតំបន់ជាមួយនឹងបណ្ដាប្រទេសជាមិត្តលោក Sergey Shoigu បានថ្លែងថាមីស៊ីល Sekhon គឺមានសមត្ថភាពវាយប្រហារទៅលើគោលដៅខ្លាំងក្លានិងច្បាស់លាស់ប្រឆាំងសត្រូវនៅលើដែនសមុទ្រលោកបានបន្ថែមផងដែរថាមីស៊ីល Sekhon លើនាវាចម្បាំងនេះទៀតគឺអាចឈ្នះលើប្រព័ន្ធការពារអាកាសនានានិងមីស៊ីលនេះអាចបាញ់ឆ្ងាយដល់ជាង1000គីឡូម៉ែត្រខណៈដែលមានការបំពាក់មីស៊ីល Sekhon ដល់កងកម្លាំងជើងទឹកក្រុមប្រទេសលោកខាងលិចត្រូវបានគេរាយការណ៍ថាក៏គ្រោងបំពាក់នៅអាវុធថ្មីថែមទៀតទៅដល់ប្រទេសអ៊ុយក្រែនផងដែរប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបានថ្លែងថាលោកនឹងបញ្ជូនរថក្រោះ AMX-10 Aussie ទៅឲ្យអ៊ុយក្រែនចំណែកឯប្រធានាធិបតីអាមេរិកលោក Joe Biden បានថ្លែងថាគេកំពុងពិចារណាទៅលើការបញ្ជូនរថក្រោះ Bradley Fighting Vehicle ទៅដល់អ៊ុយក្រែនជាបន្ថែមទៀតដើម្បីប្រើប្រាស់ប្រឆាំងនឹងរុស្ស៊ីឆ្នាំ2023នេះត្រូវបានគេរំពឹងថានឹងក្លាយទៅជាឆ្នាំដែលការធ្វើសង្គ្រាមនឹង
ត្រូវបញ្ចប់មេដឹកនាំអ៊ុយក្រែនបានថ្លែងនៅក្នុងសារឆ្នាំថ្មីសកលបដិញ្ញារកជ័យជំនះខណៈដែលមេដឹកនាំរុស្ស៊ីលោក Vladimir Putin ក៏បានធ្វើសារបដិញ្ញារកជ័យជំនះលើអ៊ុយក្រែននៅក្នុងឆ្នាំ2023នេះផងដែរតើអ្នកឈ្នះពិតប្រាកដនោះគឺជារុស្ស៊ីឬក៏ប្រទេសអ៊ុយក្រែន